តែឥឡូវយើងមើលលំហាត់អស់គ្នានេះមុនគូដោះកហើយខមិនចេះឥឡូវអក្សរកឥឡូវណៃមើលអក្សរកនេះសមីការ degree ទីប៉ុន្មានទី4បាទនេះអញ្ចឹងសមីការ degree ទី4មានឬប្រមាណឬ4បាទអញ្ចឹងដើម្បីដោះស្រាយសមីការនេះអញ្ចឹងណៃត្រូវប្រើតាមទិសសម្បត្តិកតាអញ្ចឹងណៃរករឿងងាយទៅជួសិនមិនចឹងហ៎រឿងងាយដូចគូទ្របប្រាប់ហើយណៃអាចយកលេខ1យកលេខដក1ដក2លេខ2ម៉ែនលេខ3ដក3ទៅជួសរៀលក្នុងហ្នឹងបើវាស្មើ0មែនថាកន្លែងហ្នឹងវាមានទិសសម្បត្តិកតាយើងហើយអាចដោះស្រាយបានតែនេះរបៀបរបៀបជួសណៃមើលមើលមុខមេគុណនេះអីគេ x សេគុណ4សេគុណ3សេគុណ2សេគុណ1ហ្នឹងមើលតើណៃយកជួសម៉ាត់ដើម្បីងាយអាចអាចជួសចូលណាអាចយក1ដក1ដើម្បីងាយស្រួលមើលទៅអានេះ1បូក1បើយក1ជួសសំខាន់ណាម៉ានទៀត2 3ម៉ានទៀតអូនអឺ6អឺមើលទៅអាចជួស1ទៅ0មែនទេអញ្ចឹងអានេះដោយមកដោយដោយ s នៃ1យក1ជួសចូលណាអញ្ចឹងអានេះ1សេគុណ4បូក1គីបដកមែនដក6គុណ1នឹងលើជាការ៉េបូក1បូក3បើតើបើយើងទូទាត់ដែរម៉ែមែនចានេះ6ដក6ចឹងស្មើ0អាបើថា s នៃ1ស្មើ0បើថាវាមានកតាអត់មានកតាបាទកាប់ទៅកន្លែងយើងត្រូវតាំង s មួយដើម្បីងាយស្រួលអញ្ចឹងអីតោះឥឡូវនេះចឹងយើងបានអីគេអញ្ចឹងនោះ fx fx យើងមានគេឬក៏ f គេ fx មានកតាប៉ុន្មានអូនកតានេះបើ s នៃ1អញ្ចឹងមានកតា x ដក1ដល់អត់អញ្ចឹងយើងបានយើងបានអីយើងបាន s នៃ x នេះគឺកតាយើងឯងអាចសរសេរ x ដក1អើហេហើយស្មើប្រមាណកន្លែងនេះអញ្ចឹងឯងយកអានេះចែកពហុធាកន្លែងនេះឃើញបានកតាបន្តទៀតមិនចឹងអូនបាទមកលើចែកពហុធាមួយគ្រូមកកន្លែងនេះកន្លែងសេ x ស្គុណ4 x ស្គុណ3ដក x ការ៉េបូកម៉ានបូក x បូក3ស្មើអីគេចែកម៉ានអូនចែក x ដក1ឥឡូវដាក់ម៉ានកន្លែងនេះដាក់ម៉ានដើម្បីគុណទៅបាន x ស្គុណ4ដាក់ x គីបអឥឡូវគុណអស់គ្នានេះគុណទៅ x សេគុណ4បោះឆ្លងអាស្មើដកអានេះម៉ានដក x គីបបោះឆ្លងអាស្មើបូកតើទូទាត់ផ្ទុយសញ្ញាគ្នា0ណាហេ x គីបបូក x គីប2អីគេ2 x គីបអញ្ចឹងហ៎តើមកទៀតអានេះចែកអត់បានអញ្ចឹងឯងតម្លាក់លេខ6ចុះបាន 6x ការ៉េអូខេឡើយដាក់ម៉ានដើម្បីគុណទៅបាន 2x គីបឃើញមេគុណ2ណែណាមេគុណ2ស្រេចអញ្ចឹង x ការ៉េគុណទៅន័យថា 2x គីបបោះឆ្លងឲ្យស្មើដក 2x គីបនេះបានប៉ុន្មានដក 2x ការ៉េឆ្លងឲ្យស្មើបូក 2x ការ៉េបាទតើមើលមើលទៀតទៅសញ្ញាគ្នា0មិនអញ្ចឹងហ៎ឡើងដក6បូក2សល់ដកម៉ានបាទដក 4x ការ៉េហើយតម្លាក់ x ចុះមកឡើយដាក់ម៉ានដើម្បីបាន 4x ការ៉េឃើញមេគុណវាដកម៉ានអូនដក4អេគុណទៅ 4x អីហ៎តើដាក់ x ការ៉េ x មែនទេអញ្ចឹងដក 4x ការ៉េឆ្លងកាស្មើ 4x ការ៉េតន់នេះទៀត 4x ឆ្លងឲ្យស្មើដកអីគេដក 4x អូតែមកទូទាត់មកបានអី0 x ដក 4x ស្មើប៉ុន្មានដក 3x តើមកតម្លាក់ប៉ុន្មានទៀតនេះតម្លាក់លេខ3ចុះឥឡូវណៃដាក់ម៉ានដើម្បីចែកដាច់ដក3គុណទៅបូកម៉ានអូនបូក3អត់ម៉ាន3ដក3បើគុណទៅដកដក3គុណដក1គឺ3បោះឆ្លងស្មើ3 0ទេ0អញ្ចឹងចែកដៃអត់អញ្ចឹងយើងបានកតានេះកតាថ្មីគឺ x ដក1កតាអីគេអ x គីបបូក 2x ការ៉េដក 4x ដក3តែទេអញ្ចឹងបានកតានឹងមួយទេអញ្ចឹងប៉ុណ្នេះស្មើនេះអញ្ចឹងដើម្បីដោះស្រាយយើងនៅនេះយើងអាចឃើញអានេះអាចកតានៃមួយស្មើ0មានឬមួយណាចឹងអាចត្រូវរកនេះទៀតនេះមាន x គីប 2x ការ៉េដក 4x ដក3អាមិនចឹងហ៎ ឃើញពិបាកហ្នឹងទេអត់អញ្ចឹងឯងត្រូវប្រើកតាហ្នឹងម្ដងទៀតពីរតង់ប្រហែលហ្នឹងទេអញ្ចឹងយើងព្យាយាមមើលគ្រូអស់គ្នាម្ដងទៀតអញ្ចឹងធ្វើម៉េចដល់កន្លែងហ្នឹងអញ្ចឹងនេះគឺលុបចោលបាទយល់ពីស្ថានភាពហើយក៏គ្រូធ្លាប់បានបរៀនដែរកន្លែងចែកពូធាហ្នឹងយើងរៀនជ្រាបបានច្រើនហើយអញ្ចឹងកន្លែងនេះអូនឯងអាចតាំងសេស្មើនឹងមួយទៀតរកកតាវាម្ដងទៀតមកឥឡូវគ្រូតាំងតាំងសេនៃ x ណាមួយនេះស្មើនឹង x គីបបូក 2x ការ៉េដក 4x ដក3បាទយើងតាំងសេស្មើកន្លែងហ្នឹងអញ្ចឹងដើម្បីរកកតាកន្លែងសេយើងរាវលេខទៀតរាវលេខប៉ុន្មានលេខ1ដក1មកទៀតដក2 2ហើយដក3 3ក្បែរក្បែរលេខក្បែរក្បែរទៅបរមមកលេខហ្នឹងមិនឃើញទេរកលេខដក4ដកអីទៅទៅហើយឬក៏មួយទៀត1លើ2ដក1លើ2ទៅមិនចឹងហ៎អញ្ចឹងឥឡូវរាវមកតែនេះបើយើងយកមួយជួសចូលណាអត់ស្មើ0ទេអ្នកឃើញមេគុណខុសគ្នាអូខេបើឯងយកដក1ក៏អត់ស្មើ0ដែរតើនេះអញ្ចឹងអាចរាវ2មើល2មករាវ2 8ពីគេ8 8អានេះមែនអានេះ8ដែរដឹងអត់ត្រូវហ៎ខុសហើយទៀតដក2ក៏អត់ដែរអញ្ចឹងមានតែ3ហើយដក3មិនអញ្ចឹងហីឥឡូវគ្រូយកដក3ចុះដក3មុនឥឡូវដោយអញ្ចឹងដោយសេនេះដក3មកឥឡូវទូទាត់មីគ្រូអញ្ចឹងដក3លើកជាអីជាគីបបូក2គុណនឹងដក3លើកជាការ៉េដកមកទៀតដក4គុណនឹងដក3ហើយដកមែនដក3មិនចឹងអូនណោះឥឡូវទូទាត់នេះសញ្ញាដកលើជាគីបសញ្ញាដកដែរ3គីបប្រហែល3គីប27អញ្ចឹងឯងសេ27នេះនេះបូកសញ្ញាដកលើជាការ៉េវាជាមានអញ្ចឹង9 9គុណ2មែន18ចឹងសេ18ដកកណ្ដកសញ្ញាបូក12ដក3បាទឥឡូវទូទាត់លេខមកនេះដកទូទាត់ធម្មតាដកគ្នាវាសិនណាដក27ដក3ពាក់អីពាក់ទៀតពាក់គេកាន់តែច្រើនអញ្ចឹងហ៎អញ្ចឹងដក30មកបូកបានប៉ុន្មាន30ឃើញសូទេសូនេះអញ្ចឹងមិនថា S អ Z នៃដក3ស្មើ0អញ្ចឹង Z នឹងមានកតាហ៎មានអញ្ចឹងនោះដាក់បាននោះ Z នៃ x មានកតាកតាកតាអីគេបក Z នៃដក3អញ្ចឹងមានកតា x បូក3តោះឡើយហ្នឹងអត់បាទមានកតា x បូក3អញ្ចឹងនាំឲ្យនាំឲ្យនេះនាំឲ្យ Z នៃ x ហ្នឹងឯងគឺនេះអាកតាហ្នឹងឯងគុណនឹងអាផលចែកអាផលចែកអីគេនេះនេះនេះយន្តនេះចែកនឹង x បូក3មកឃើញប៉ុណ្ណាបានផលចែកប៉ុណ្ណឹងមិនអញ្ចឹងហ៎ដែរដែរតោះឥឡូវគូចែកឲ្យមើលចែកមើលជាគម្រោងមួយទៀតន័យថាអនឯងយកកន្លែងសេនោះប្រហែលមកហៅគ្រូតិចមើលមកឥឡូវហៅហៅគ្រូតិចមកប្រហែល x អី x គុណ3បានទៀតបូក 2x ការ៉េដក 4x ដក9ចែកចែកបានចែកកតាវាមកឃើញផលចែកហើយ x បូក3ដក3ណោះណោះត្រូវហើយមកអញ្ចឹងដាក់មែន x ការ៉េថាលឺលឺមើលអ x ការ៉េគុណដក x គីបបានមែនអូនដក 3x ការ៉េទូទាត់0 2x ការ៉េដក3ការ៉េមែនដក x ការ៉េចុងវាតម្លាក់មែនចុះដក 4x អេឥឡូវឯងដាក់ប្រមាណដើម្បីគុណទៅបានដក x ការ៉េអីអញ្ចឹងបានបានទៀតបូក3ដោយសារបោះទៅសញ្ញាបូកចុះ0មិនយ៉ាងឯងអញ្ចឹងបានកតានេះអញ្ចឹង z នេះគឺបានកតាអីគេ x ការ៉េដក x ដក1ប្រាប់បានកតាអស់ហើយអញ្ចឹងណាអញ្ចឹងនេះអញ្ចឹងនេះអានេះយើងមកតាំងសេអញ្ចឹងនាំឲ្យឬក៏យើងបានបាទយើងបានអាកន្លែង z នៃ x នេះណាទាំងអស់នេះមិន z នៃ x គូតាថា z នៃ x អាមុនណាស្មើនេះនេះរបស់យើងមានស្រេចគឺ x ដក1កតានេះនេះនេះយើងតាមមកជូកតាវាមិនហ្នឹងអីអញ្ចឹងយើងបាន x បូក3កតានឹង x ការ៉េដក x ដក1អញ្ចឹង z នៃ x ស្មើ0 អាហ្នឹងស្មើ0ដោះស្រាយបាននៅកតានៃមួយមួយស្មើ0ណោះអានេះស្មើ0នេះស្មើ0នេះអា x ការ៉េយើងអាចដោះបានតាម discriminant ឬក៏ delta យើងមិនចឹងហីបាទតែ x គៀបអត់មានទេមានតែវិធីយើងប្រើអាទិសបកតាហ្នឹងទៅបាទមកអញ្ចឹងដោយមកដោយ x ដក1កតា x បូក3កតា x ការ៉េដក x ដកម៉ានដក1នេះស្មើ0អញ្ចឹងណាអញ្ចឹងនាំឲ្យមកញ៉ៃមក x ដក1ស្មើ0 x បូក3នេះស្មើ0មួយទៀតគឺ x ការ៉េដក x ដក1ស្មើនឹង0តោះណាមកកន្លែងនេះណែអាចទាញបានទេ x ស្មើប៉ុន្មានខ្លះ x ស្មើ1កន្លែងនេះនាំ x ស្មើប៉ុន្មានដក3តែកន្លែងនេះអត់ได้ដោះតាមអី delta discriminant មកមកមើលដោះ delta នឹងមួយមើលបើណាគេចាំរូបមក delta ហើយគ្រូដែលថាអីគេ x ការ៉េដក x ដក1ស្មើ0អញ្ចឹង delta មករូបមន្តហៅហ៎បាទ b ការ៉េដក 4a គុណ c b ប្រហែលអាដក1លើកជាការ៉េ4 a ប្រហែល1ដាក់ c វងកញ្ចក់អញ្ចឹងអូនដកមែនដក1មកច្រឡំមួយសញ្ញាគុណអញ្ចឹងដក1លើកជាការ៉េស្មើ1នេះដកគុណដកសញ្ញាអីបូកបូកម៉ានបូក4អញ្ចឹងស្មើម៉ានអូន5បាទតែតាធំជាង0ណាមានឬអីគេពិតពីរផ្សេងផ្សេងគ្នាទៅហ្នឹងហើយអញ្ចឹងឯងរកឬ delta មកអញ្ចឹងស្មើឬម៉ានឬ5ដោយសារ delta ស្មើ5 x អងរូបមន្តវាគឺដក b ដកឬ delta ចែកនឹងអីគេអឺ 2a អដក b ម៉ានអូននេះដក1អញ្ចឹងឯងដាក់គុណដក1មកអញ្ចឹងណាដកឬ delta ឬ5ចែកគេ 2a a យើងម៉ាន1បាទឥឡូវទូទាត់មកអានេះគុណទៅដកកដកសញ្ញាអីបូកអញ្ចឹងឬ5ចែកនឹង2អាហ្នឹងឬ1អ x ទៅដក b បូកឬ delta លើ2អី 2a អញ្ចឹងស្មើប៉ុន្មានអូនអញ្ចឹងដករូបមន្តវាដដែល b ប្រហែលដក1អបូកនឹងឬ5ចែកនឹង2អី 2a a យើងប៉ុន្មាន1អញ្ចឹងគុណនឹង1មកអញ្ចឹងណាអញ្ចឹងបាន1បូកនឹងឬ5លើ2ឥឡូវឬឃើញមានប៉ុន្មានមាន4នៅនេះ1 2 3 4អញ្ចឹងដូចនេះដូចនេះចម្លើយនៃសមីការគឺ x ស្មើមកខ្លះនោះរៀបរាប់មកហើយរៀបរាប់តាមដាំមកអាចស្មើដក3 x មួយទៀតនេះអាចស្មើអីគេ1ដកឬ5លើ2អ x អាចស្មើ1បូកនឹងម៉ានឬ5លើ2ហើយចុងក្រោយនឹង x ស្មើម៉ានអូនស្មើ1អញ្ចឹងទៅបាទនេះចម្លើយនៃសមីការដឺក្រេទី4